连接成功。bài tia bài sợ chà bài bông mong măng không ao giờ hai nhịp bay được rồi mong bài trận buồn này bye bye con con mong ôn con mong ôn thay xa sự có việc từng học nên á đời Covid cái phong tử địa đã khăng hay sang ngập bất chủng ngư Covid nít mình bình trong trong ban trong lư trong pa trong po đây phần tài thương mấy bây giờ mưa khơi mà hay tôm chui thay ra xa sự bật hiệp ប្រប្រះកលឬក៏ចែលៀនដៃហើយនឹងប្រមាស់បាទប្រមាស់សម្រាប់ការពារពេលដកដង្ហើមអីក៏លោវាឆ្លងតាមការនិយាយការចែកគ្នាការអីចឹងទៅហើយមួយទៀតនោះគឺយើងត្រូវ រក្សាគម្លាតបានន័យថាយើងនិយាយអាចឈរ1ម៉ែត្រកន្លះឬក៏2ម៉ែត្រទៅបាទដើម្បីកុំឲ្យគៀកគ្នាហើយរយៈពេលនេះគឺបងប្អូនគួរតែកាត់បន្ថយភាពស្និទ្ធស្នាលកាត់បន្ថយការជួបជុំមិត្តភក្តិកាត់បន្ថយការជួបជុំ ផ្សេងផ្សេងបាទដោយសារសុខភាពរបស់លោកអ្នកដើម្បីគ្រួសាររបស់អ្នកដើម្បីសង្គមរបស់លោកអ្នកបងប្អូនគួរតែជៀសវាងបាទជៀសវាងឲ្យផុតពីជំងឺកូវីដនេះហើយរក្សាគម្លាតរក្សាសុវត្ថិភាពប្រមាស់ប្រជែលប្រកលបាទហើយ ជួយស្កែនQR កូដដែលក្រសួងព្រៃសណីសហការជាមួយក្រសួងសុខាភិបាលដើម្បីយើងធ្វើអាការស្កែនបាកូដស្កែនអីហ្នឹងបានន័យថាយើងទៅតំបន់ណាយើងទៅហាងណាយើងទៅកន្លែងណាដែលមានQR កូដហ្នឹងគឺយើងស្កែនដើម្បីដឹងថាយើងទៅតំបន់ហ្នឹងទៅទីតាំងហ្នឹងអញ្ចឹងគេខាងក្រសួងព្រៃសណីខាងក្រសួងសុខាភិបាលគឺគាត់អាចត្រួត ពិនិត្យលើសកម្មភាពទៅវាមានអាចវាមានផលប៉ះពាល់កន្លែងតំបន់ប៉ះពាល់អញ្ចឹងណាបាទអញ្ចឹងគឺយើងត្រូវស្កែនQR កូដដើម្បីសហការជាមួយអង្គក្រសួងបរិស្ថានក្រសួងសុខាភិបាលបាទហើយ ដឹងថាមិនបងប្អូនទោះគ្មានពីណាចង់ឆ្លងជំងឺអស់នោះទេបាទនេះមកដល់ទឹកដីផ្សារបងប្អូនគឺថាបងប្អូនព្យាបាលយើងប្រើម៉ាស់ប្រើអីដែរបាទប៉ុន្តែការប្រើប្រាស់ វាជួយបានមួយកម្រិតប៉ុណ្ណឹងហើយបងប្អូនជាប្រវត្តិខ្លះបងម៉ូតូដូចអីនេះគាត់អត់ប្រើម៉ាស់ប្រើអីនេះមួយប្រើមួយអត់មួយអត់មួយប្រើបាទហើយអញ្ចឹងបានយើងត្រូវរក្សាគម្លាតបាទចូលរួមពាក់ម៉ាស់ចូលរួម ថែសារសុខភាពទាំងអស់គ្នាដែលឃើញបងប្អូនជាបរិបទមួយចំនួនពាក់មួយចំនួនអត់ពាក់ទេបាទមិនដឹងថាគាត់យល់យ៉ាងម៉េចដែរទេម៉ូតូពីរនេះពាក់មួយម៉ូតូគ្រួយអត់ពាក់ទេតែស្អាតស្អាតនេះក៏អត់ពាក់ដែរពាក់មួយអត់មួយហើយអញ្ចឹងបានពេលខ្លះនេះម៉ូតូនេះអត់ពាក់សោះហ្មងហើយចែកនោះពាក់ក្រុមចំមោះ
hay phải phụ một tô đục hiện trường phụ một tô đục bà cứ ăn pẹt đấy bà cứ ăn pẹt đấy hay ăn đằng vô tham mạch đài hay tiếng bản đài như trên công Facebook tiếng bản đài YouTube tiếng như tới vẹn quan đằng bản đài social media cứ hàng hàng cái xuống rồi có xe chạy mình lên này chờ na phải bỏ bỏ cua ta xoay nhul và cua ta xoay nhul cua ta xoay nhul nó này à bộ đam bay sản phẩm bằng phaon cứ xa bằng phaon sừng cung robot bằng phaon và tiết chiết bằng phaon chẳng thấy chui thai ra từ ngóc này cà phê từ ngóc này à sôm ngóc cồn sôm bật video bật năng ấy sôm ngóc cồn.